អូដល់ហើយបងប្អូនអើយមិននេះមិននៅស្រុកគេតកកធ្លាក់មកឡើងដុំដុំប៉ុនប៉ុណ្ណាណីនេះនេះជីវិតនៅស្រុកគេតិចហើយតកកក៏ធ្លាក់ទៀតហើយដើមឈើនេះបងប្អូនមើលនេះមើលដើមឈើអត់មានស្លឹកមានអីទេមានតែដើមតើតាចូលខែ5ខែ6បានចាប់ផ្ដើមស្លឹកនឹងវាពោកពោកមកវិញហើយឥឡូវថ្ងៃនេះថ្ងៃទី7ខែ2ហើយនេះមើលនេះធ្លាក់មកប៉ិនប៉ិនណាណីនេះខ្ជោកខ្ជោកមកហើយដើមនេះមួយបងប្អូនមើលដើមនេះមួយតិចខ្លាំងដើមនឹងខៀវខ្លាំងហើយហើយវាអត់មានស្លឹកមានអីធ្លាក់ដូចគេទេដើមមួយនេះវាដូចជាមួយតិចនឹងដូចត្រូវដើមមួយហ្នឹងហើយក្រៅពីដើមហ្នឹងគេថាដើមផ្សេងផ្សេងអត់មានទេមានតែស្លឹកអឺមានតែមែកស្លឹកជ្រុះអស់ហើយហើយថ្ងៃនេះធ្លាក់ធ្លាក់ដល់ហើយនេះហើយមកនេះនេះអ្នកនៅស្រុកនេះគេខ្លះមកហូបអីសាច់អីដាក់ទៅនៅក្រៅមិនចាំប្រើទូទឹកកកហើយនេះមើលនេះដូចអំបិលដូចអីចឹងដូចអីប៊ីចេងចឹងមើលសដូចអំបិលម៉ត់បងប្អូនឃើញហើយធ្លាក់ធ្លាក់ដល់ហើយកនេះគ្រាប់ធំធំណាតិចក៏តិចទៀត